Alhamdulillahirrabbilalamin wassalatu wassalamu ala rasulihil karim wa ala alihi wa sahbihi ajma'in amma ba'a assalamualaikum warahmatullahi wabarakatuh. Alhamdulillah bong bong tang ah chiti srolanh thngai ni khnyom som leuk yop pratinabat muoy dal nige ampi chivit robas jeung neu thngai bontop chivit robas jeung bontop pi jeung slap ta mien pratika avai kat lang bontop pi jeung slap chivit robas jeung neu thngai judgment neu thngai da Allah subhanahu wa ta'ala kat sekdai chumnea muslim keu chi mulathan muoy chea ka pat muoy dal neak islam chea leu thngai bontop វិញនោះគឺថ្ងៃបរលោកគឺថ្ងៃដែលយើងបន្ទាប់ពីយើងស្លាប់មនុស្សម្នាក់មិនអាចខ្លាយជាអ្នកអ៊ីស្លាមបានទេលុះត្រាណាគេជឿលើថ្ងៃបរលោកគឺថ្ងៃគីយ៉ាម៉ាត់ថ្ងៃបរលោកគឺយើងត្រូវតែជឿយើងត្រូវតែអ៊ីម៉ានដោយចេញអំពីបេះដូងរបស់យើងម្យ៉ាងទៀតក្រៅពីជីវិតនៅទីនេះអ្នកកាន់សាសនាអ៊ីស្លាមក៏ត្រូវតែជឿលើថ្ងៃជំនុំជម្រះផងដែរដែលការកាត់ឡើងដែលសម្រេចថាតើមនុស្សត្រូវរស់នៅទីណានៅក្នុងជីវិតនៅពេលក្រោយតើត្រូវរស់នៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាឬត្រូវធ្លាក់ចូលទៅក្នុងឋានរុករបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់បានមានបន្ទូលនៅក្នុងសូរ៉ាអង្កាបូតថាأعوذ بالله من الشيطان الرجيم كل نفس ذائقة الموت ثم إلينا ترجعون គ្រប់ជីវិតទាំងអស់គឺភ្លោករសជាតិស្លាប់ក្រោយមកឈ្មោះទៅកាន់យើងគេនឹងបង្វល់ពួកអ្នកត្រឡប់ទៅវិញសាសនាអ៊ីស្លាមបានបង្រៀនយើងថាមានជីវិតបន្ទាប់ពីការស្លាប់ដែលមិនមានចំហបញ្ចប់យោងទៅតាមការបង្រៀនរបស់សាសនាអ៊ីស្លាមយោងទៅតាមការបង្រៀនរបស់គម្ពីរកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយោងទៅតាមការបង្រៀនបង្ហាញរបស់ព្យាការីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមនៅពេលប្រឈមមុខទៅនឹងគ្រោះមហន្តរាយនៅពេលនោះណាម្នាក់ស្លាប់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់បានមានបន្ទូលនៅក្នុងសូរ៉ាអាល់បាការ៉ាថាអល់ឡាឌីនអ៊ីហ្សាអសាបតហ៊ុមមូស៊ីបាតុនកាលូInna lillahi wa inna ilayhi raji'un ពួកដែលកាលណាមានវិបត្តិអ្វីមួយបានប៉ះទង្គិចពួកគេពួកគេថាជាការពិតពួកយើងគឺជាកម្មសិទ្ធិរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយសម្រាប់ពួកយើងពិតជាវិលត្រឡប់ទៅកាន់លោកជាជីមិនខានពាក្យគីយ៉ាម៉ាដែលមានន័យការរស់ឡើងវិញគឺមាន68កន្លែងនៅក្នុងគម្ពីរកូរ៉ានរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយវាសំដៅទៅលើគីយ៉ាម៉ាថ្ងៃវិនិច្ឆ័យថ្ងៃកាត់សេចក្តីថ្ងៃជំនុំជម្រះថ្ងៃតបស្នងសងគុណនៅពេលដែលមនុស្សគ្រប់រូបត្រូវឆ្លើយតបចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសម្រាប់ទង្វើរបស់គេទាំងល្អទាំងអាក្រក់ដែលវាធ្វើនៅក្នុងជីវិតរបស់គេអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់បានមានបន្ទូលទីថាអូស៊ុបិលឡាហ៊ីមីនអាឆៃតានរ៉ាជីមយោមអ៊ីឌីយស្ដូរុនណាសអស្តាតលលីយរូអអម៉ាលហ៊ុមហ្វមៃយអម៉លមីនកាលដរវ៉ាទខៃរៃយរ៉ហ៊វមៃយអម៉លមីនកាលដរវ៉ាទឆរវ៉ៃយរ៉ហ៊អល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលថានាថ្ងៃនោះមនុស្សនឹងផុសចេញដោយរៀងរៀងខ្លួនដើម្បីគេបង្ហាញពួកគេមើលឃើញនៅអំពើរបស់ពួកគេជនណាដែលបានសាងកុសលទំងន់អាតោមួយគ្រាប់ជននោះនឹងឃើញនៅទង្វើកុសលរបស់គេជនណាដែលសាងអកុសលអំពើអាក្រក់អំពើបាបប៉ុនទំងន់លំអងធូលីអាតោមួយគ្រាប់ជននោះក៏នឹងឃើញនៅទង្វើរបស់គេនោះដែរជំនឿលើព្រលឹងនិងជីវិតបន្ទាប់ផ្ដល់នូវភាពច្បាស់លាស់ដល់ជីវិតបច្ចុប្បន្នរបស់យើងជនណាដែលផ្ដោតតែលើជីវិតបច្ចុប្បន្នបន្ទាប់នេះនឹងបាត់បង់ពីការពិតដែលជាជីវិតបន្ទាប់ដែលមិនចេះចប់នោះជាការពិតពួកគេខ្លាចជាអ្នកដែលធ្វើប្រហែសនៃគោលបំណងរបស់ពួកគេនៅក្នុងលោកីយ៍នេះតើអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបង្កើតគេមកលើលោកីយ៍នេះគឺដើម្បីអ្វី
Pi pruh ke man phlek ne katapakech robos ke wa ma khalaqatul jinna wal ins illa liya'budun Allah subhanahu wa ta'ala ban bangkat manuh hai nang jen ke dambai wai illa liya'budun ke dambai tu amal ibadat tu jumpa Allah subhanahu wa ta'ala. Allah subhanahu wa ta'ala ban min bentul tita wa ma hadhil hayatud dunya illa lahwun wa la'ibun wa innad daral akhirah la hiyal hayawan law kanu ya'malun. Lokai ni kmen awai krau pi ka sabai hư ha ning labai kamsan ri ai lom neu thngai awasan keu chi chivit da pat prakat ba puok neak ban deng tivia nei chumnom chumreah mun a chi phot ban te hai prachi chun muslim krup krup teu tae min chumneu mut muom ampi ka kat lang បន្ទាប់ ពី ការ ស្លាប់ និង ការ ឈរ មក នៅ មុខ តុលាការ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា ហេតុ ដូច នេះ ហើយ នៅ ក្នុង ជីវិត លោកី នេះ អ្នក អ៊ីស្លាម ត្រង់ អស់ ត្រូវ តែ ព្យាយាម រស់ នៅ ស្រប តាម ការ បង្រៀន និង ការ ណែ នាំ របស់ សាសនា អ៊ីស្លាម តាម គម្ពីរ កូរ៉ាន ដែល ជា បន្ទូល របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា និង ប្រសាសន៍ របស់ ព្យាការី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ សល្លាំ ដូច្នេះ នៅ ថ្ងៃ កាត់ សេចក្តី ប្រជា ជន មូស្លីម ត្រូវ បាន គេ រក ឃើញ ថា គឺ ជា មនុស្ស សច្ចរិត និង ទទួល បាន នៅ ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា ជា ការ តប ស្នង ទុយ ទៅ វិញ ប្រសិន បើ ជន នោះ អាម៉ាល់ អ៊ីប្រាហ៊ីម របស់ គេ ពពេញ ទៅ ដោយ ម៉ាក់ស៊ីយ៉ាត កន្លែង របស់ គេ ដែល គេ ត្រូវ ទទួល បាន នោះ គឺ ធ្លាក់ ចូល ទៅ ក្នុង នរក របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា ណាអូស៊ូ បិល្លាហ៊ី មិន ហ្សាលិក ការ ស្លាប់ គឺ ជា មិន ផត បាន នោះ ទេ អ្វី ដែល យើង កំពុង តែ ធ្វើ នៅ ក្នុង លោកី នេះ ត្រូវ តា សរសេ ត្រូវ បាន សរសេ ដល់ ពួក ទេវតា ទៅ លើ សិភៅ កំណត់ ត្រា របស់ ពួក គេ យើង នឹង មិន រួច ខ្លួន អំពី រឿង ទាំង នេះ នោះ ទេ ពី ព្រោះ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា ដឹង នៅ គ្រប់ អ្វី ទាំង អស់ ហើយ យើង ត្រូវ ទទួល ខុស ត្រូវ ចំពោះ រាល់ ទង្វើ របស់ យើង នៅ ថ្ងៃ ជំនុំ ជម្រះ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា ត្រង់ បាន មាន បទូល នៅ ក្នុង គម្ពីរ កូរ៉ាន ទី ថា أعوذ بالله من الشيطان الرجيم يقول الإنسان يومئذ أين المفر كلا لا وذر إلى ربك يومئذ المستقر ينبأ الإنسان يومئذ بما قدمت وأخر الله سبحانه وتعالى بان بمتول تا نيت غينو منو نن تا أنا كنلان رود كيك មិនចាំបាច់ទេ គ្មាន ជំរក ទេ សម្រាប់ ពួក គេ ឈ្មោះ ទៅ កាន់ ម្ចាស់ អ្នក ឯង ឯ នោះ ទេ នៅ ថ្ងៃ នោះ គឺ ជា កន្លែង ដែល ស្នាក់ នៅ សម្រាប់ ពួក អ្នក គេ នឹង ជូន ដំណឹង ទៅ មនុស្ស នៅ ថ្ងៃ នោះ តាម តែ អ្វី ដែល គេ បាន ប្រព្រឹត្ត មុន និង ប្រព្រឹត្ត ក្រោយ អัลฮัมดุลิลลาห์ បង ប្អូន ទាំង អស់ ជា ទី ស្រឡាញ់ ខ្ញុំ សង្ឃឹម ថា ជីវិត ដែល រស់ នៅ ក្នុង លោកី នេះ របស់ បង ប្អូន ទាំង គ្នា ចូលបងប្អូន ទាំង អស់ គ្នា យើង កុំ ធ្វេស ប្រហែស យើង កុំ ផ្ដោត អារម្មណ៍ យើង កុំ សង្កត់ ធ្ងន់ នៅ ជីវិត លោកី របស់ យើង ខ្លាំង ពេក ចូល យើង ចំណាយ ពេល វេលា របស់ យើង សម្រាប់ ជីវិត នៅ ពេល វេលា បន្ទាប់ របស់ យើង យ៉ាក នេះ គឺ ថ្ងៃ កិយាមត ថ្ងៃ បរលោក ថ្ងៃ ដែល អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា ជំនុំ ជម្រះ នៅ អាម៉ាល់ អ៊ីបាដាត របស់ យើង អัลฮัมดุลิลลาห์ សង្ឃឹម ថា បងប្អូន ទាំង អស់ គ្នា យើង នៅ ទទួល បាន នៅ ចំណេះ ដឹង ដ៏ ខ្លី មួយ នេះ សង្ឃឹម ថា យើង នឹង ទទួល បាន នៅ ផល បុណ្យ ដ៏ ធំ ធេង ពី អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته